នេះបងប្អូនឃើញសតតត្រីបាទត្រីបាទត្រីពេលទឹកដាច់ទៅទឹករីងត្រីយកនៅមកខ្លុកមកខ្លុកយ៉ាងតាមនេះបើដាក់អន្ទាក់កុកឲ្យបានមកនេះខ្ញុំមកខ្លុកចឹងកុកវាចុះនេះទុស្នាបន្តទៀតបាទយើងមកទិសភាពទៅស្រែដើម្បីយកខ្យល់អាកាសស្រស់ស្រាយទាំងព្រឹកពេលណាយើងនៅទិសស្មុកសំអាងច្រើនយើងមកស្រែយ៉ាងហោចនេះស្រែទឹកព្រោះទៀតបានគេធ្វើស្រូវអញ្ចឹងដែរគេច្រូតរួចហើយឥឡូវគេទឹកព្រោះមកសាទៀតបានគេធ្វើបាន3ដងហើយស្រីនេះ